ឆ្នាំថោះបច្ចស័កពរិស័កក្រាចពីពាន់ ឆ្នាំខាលធាតុឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីស្ថិតនៅមធ្យមលោកអ្នកនឹងមានអ្នកតាមជួយស្រោចស្រង់នៅពេលដែលលោកអ្នកជួបបញ្ហាលំបាកណាមួយក៏បីបើកចិត្តឲ្យទូលាយនៅក្នុងរង្វង់ការងារក៏ដូចជានៅក្នុងរបររកស៊ីកុំសង្ស័យច្រើនហើយក៏កុំសួរនាំច្រើនប៉ុន្តែត្រូវប្រយ័ត្នកុំឲ្យបានច្រើនដងប្រសិនបើមាននរណាម្នាក់ចង់បបួលបណ្ដាក់ទុនរកស៊ីឬឲ្យបង់ប្រាក់កក់ជាដើម ចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីប៉ងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកសម្រាប់គ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាត្រចះត្រចំដោយទឹកអប់បំពង់ខ្ចី ឆ្នាំរងធាតមាសពងទេវតាប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរងថ្ងៃនេះរិស័យឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបមនុស្សល្អអ្នកមានបុណ្យសំណាងតាមជួយជ្រោមជ្រែងព្រមទាំងផ្ដល់ជាលាភសក្ការៈគ្រឿងអិសរិយយសដល់អ្នកពិតផងសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមក ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះរិស័យមិឈុំលោកអ្នកទទួលបានដំណឹងអាក្រក់ពីការខាត់បងរបស់ទ្រព្យដោយសារតែការជឿជាក់អ្នកដតីនីពេលកន្លងៗមកចំពោះរឿងគ្រួសារនិងស្នេហាមានបញ្ហារកម្មរកោច្រើនអាចឈានទៅរកភាពប្រែស្រាំទៀតផង ឆ្នាំមមីធាតុភ្លើងពងទេវតាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមីថ្ងៃនេះរាសីមិឈុំមានបញ្ហាជាច្រើនដែលនឹងឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរកកិច្ចការងារក៏ដូចជាមុខរបររកស៊ីប្រចាំថ្ងៃរបស់លោកអ្នកជួបនៅរឿងស្មុគស្មាញមួយចំនួនលោកអ្នកក៏បីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងអរកម្មរកោច្រើន ឆ្នាំមមែធាតុមាសពងទេវតាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីឡើងខ្ពស់រកកិច្ចការងារធំតូចទាំងឡាយទាំងពួងនឹងបានសម្រេចដោយភាពរលូននិងទទួលបានលាភសក្ការៈច្រើនសមតាមចិត្តប្រាថ្នាបើជាអ្នករកស៊ីចំនួនជួញដូរតូចធំចិត្តឆ្ងាយក៏នឹងទទួលបានតែភាពជោគជ័យដាក់ចោះដល់ឡើងធ្វើឲ្យអ្នកជុំវិញខ្លួនមានមោទកភាពចំពោះអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដោយស្រមោចនិងស្គ ឆ្នាំវកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចប្រកបកិច្ចការងារបានយ៉ាងរលូននិងទទួលបានលទ្ធផលជាទីគាប់ប្រសើរការធ្វើដំណើរជិតឆ្ងាយរបស់អស់លោកអ្នកជួបតែមនុស្សចិត្តបន់តាមជួយថែរក្សាចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះ លោកអ្នកនឹងជួបរឿងមងសៅនៅក្នុងចិត្តជាច្រើននៅក្នុងរង្វង់កន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីដូចជាត្រូវចវាយនីស្ដីបន្ទោសឬបងទ្រព្យសម្បត្តិជាដើមក៏បីត្រូវធ្វើចិត្តឲ្យនឹងនោះកុំតតិនទៅរកភាពអវិជ្ជមានគិតរឿងល្អៗទើបជាដំណោះស្រាយផ្លូវអារម្មណ៍ចំពោះរឿងគ្រួសារនិងស្នេហាមានតែភាពអរកម្មរកោនិងមិនចោះសម្រងគ្នាជានិច្ច ឆ្នាំចធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីល្អបង្គួរគ្មានបញ្ហាណាមួយដែលថាមិនកើតមានសោះឡើយចំពោះលោកអ្នកនៅថ្ងៃនេះតែវាមិនមែនជាបញ្ហាធំសម្រាប់លោកអ្នកឡើយលោកអ្នកអាចដោះស្រាយបានយ៉ាងងាយក៏ប៉ុន្តែលោកអ្នកត្រូវតែធ្វើចិត្តឲ្យស្ងប់
công chào cháu, công đập công nứt nẹ đô tí, chả ăn chừng công nứt khuôn. Nẹ nâng chụp nơi mà nước chỉ chả ăn, tam chú chú rộng chả nẹ, hỏi khả năng nô miên tàng xa mò chú mùi khả nẹ, nâng nẹ chô mộc xâm đánh phong đầy. Đôi chú nè trái chạp mà nụ lộ ở ai chóp, hỏi tốt mà nụ phụ kai xâm đánh chạy nhỏ chẳng ngày. Công phí dìm chọn rộp ở rộp bụi ní tò từ mục tiệt, lại cả anh ổn đại đọc luôn nơi tháng ngày nà mùi. Trong bộ rừng cửa xa nâng xin này hà, miên phiếp ai mà hàm dù chết khía từ bên tờ mộc. Chính em có, thiệt tật bông mà đủ xa đây. Rì xây rồi bỏ ở lúc nè đã cao chân em có tháng ngày ní xa thật nơi mở chung. Lúc nè ác bông bình càng nghe có đôi chì mô rộp rộp xì bởi trăm tháng ngày bàn tự đào rồi luôn đôi dọc mỗi đón. Hai tự tụt bàn là tập hồn lộ tự tạm ca không prang prang ở bỏ lúc nè. Thôi tích thôi chả đoàn bàn chả đơn. Bà chỉ đừng cửa xa nâng xa hả. Mình miên bánh hà ra cam bà rô chú lúc tỏa tích nà mùi lời.